Aion Pharma Company គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាជនសង្ស័យ4នាក់ស្ទាក់វាយប្លន់ជនបរទេសណាមូលហេតុអីរឿងថ្នាំញៀនហ្នឹងឯងហ្នឹងបាទនៅពេលដែលត្រូវការតម្រូវការធ្វើម៉េចឲ្យបានថ្នាំញៀនថ្នាំឈួតត្រូវតែមានលុយណាបើអត់លុយទៅធ្វើម៉េចហើយទៅប្លន់ទៅឆក់ទៅឲ្យឆក់មិនបានធ្វើម៉េចត្រូវតែប្លន់ឲ្យបានហើយប្លន់បានធ្វើម៉េចស្ទាក់វាយណាឥឡូវចូលដល់ហើយបាទកាលវេលាម៉ោង1:10នាទីយប់រំលងអាត្រាឈានចូលថ្ងៃទី27ខែមីនាឆ្នាំ2019នេះនៅចំណុចផ្លូវបែកជា3ផ្លូវព្រះស៊ីសវត្ថផ្លូវសធារស់និងផ្លូវ154មុខវត្តឧណាឡោមហ្នឹងបាទកដាលទីក្រុងហ្មងស្ថិតក្នុងសង្កាត់ជ័យជំនះឬស្ថិតក្នុងសង្កាត់ផ្សារកដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញបាទជនបរទេសរងគ្រោះមិនត្រូវបានស្គាល់ឈ្មោះនោះទេគ្រាន់តែដឹងថាជាជនជាតិសេរីអាយុ40ឆ្នាំជាងបាទនៅមុនពេលកើតហេតុគឺឃើញជនជាតិបរទេសម្នាក់កំពុងជិះកង់សុកសុកស្រាប់តែលេចមុខជនសង្ស័យ4នាក់បាទ2នាក់ជិះម៉ូតូមួយគ្រឿងមិនចាំម៉ាក់2នាក់ទៀតដើរថ្មើរជើងមកស្ទាក់ពីមុខធ្វើកម្មភាពវាយកដំបងវាជនជាតិបរទេសរុកនោះប្លន់យកទូរស័ព្ទ smartphone សេរីខ្ពស់មួយគ្រឿងបានសម្រេចភ្លាមភ្លាមនោះត្រូវជនបរទេសរងគ្រោះបានទាញច្រវាក់សោកង់នោះរបស់គាត់ដែលទុកនៅកន្ត្រកកង់យកមកវាយតដៃទៅបណ្ដាលឲ្យទូរស័ព្ទនោះបានមកវិញណាដោយឃើញសភាពការមិនស្រួលជនសង្ស័យទាំងនោះបានរត់គេចខ្លួនដោយសវត្ថិភាពណែជនបរទេសរងគ្រោះបានស្រែកឆោឡោឲ្យគេជួយតែគ្មាននរណាហ៊ានជួយឡើយដោយមិនបាទដោយមិនមានផ្លូវគេថាដោយផ្លូវនោះមានសភាពស្ងាត់ទៀតផងសាកសួរឃើញហេតុការណ៍ដូច្នោះក៏បានរៀបការប្រាប់ទៅបច្ចុប ABC ដើម្បីឲ្យជួយផ្សាយផ្ទាល់និងជួយតាក់ទងហៅសមាជិកល្បាតតាមមូលដ្ឋានគោលដៅចុះមកកន្លែងកើតហេតុជួយអន្តរាគមន៍ផងដែរតាមសាកសួរបន្តទៀតថាលោកមួយសន្ទុះក្រោយមកស្មានតែសមាជិកមកដល់កន្លែងកើតហេតុតែបែរជាក្រុមអ្នកសារព័ត៌មាន7នាក់មកសួរនាំជនបរទេសរងគ្រោះដោយគាត់ប្រាប់ថាគាត់ជាជនជាតិសេរីហើយចេះនិយាយភាសាអង់គ្លេសតិចតិចហើយក៏មានបរិមអ្នកទៀតមកជួយបកប្រែភាសាអង់គ្លេសនិងបានជួយនាំនិងបកប្រែដំណើររឿងនឹងសាកសួរប្រាប់មកដែរតែបងប្អូនដែលតែបងប្អូនប្រុសដែលជាអ្នកជួយបកប្រែនោះបន្តទៀតថាជនបរទេសរងគ្រោះកំពុងត្រូវការសមាជិកដើម្បីជួយការពារសុខភាពគាត់ជនរងគ្រោះជាជនជាតិសេរីនោះបានរងចាំរហូតតតែមានសមាជិកប៉ុស្តិ៍នគរបាលជ័យជំនះមកយកគាត់ទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ជ័យជំនះដើម្បីឲ្យសមាជិកស្រាវជ្រាវឈានទៅដល់កំណត់មុខសញ្ញាជនសង្ស័យទាំងនោះមកផ្ដន់ទីតូសទៅតាមផ្លូវច្បាប់បាទតាមពិតតែតាមផ្លូវនេះមុខហាងនេះគឺមានកាមេរ៉ាសវត្ថិភាពបាទបាទតាមនីយនៅតំបន់នេះប្រជាពលរដ្ឋបានរាយការណ៍ច្រើនហើយថាសូមឲ្យកម្លាំងសមត្ថកិច្ចមេត្តាអាសាល្បាតទៅទីនោះបាទនៅជាន់លើញ៉ៃចង់ទៅផ្ទះមកជួផ្សារកដាលផ្សារចាស់ហ្នឹងគឺនៅជាន់ខាងលើហ្នឹងគឺជាន់ញ៉ៃចាំទៅចាប់សបោបែបមែនទែនគឺឆ្នាំញៀនបាទគឺចែកចាយយ៉ាងសន្ធឹកសន្ធាប់មកចំនួនហ្នឹងគឺនិយាយថាលក្ខណៈជាអាជីពណាប៉ុន្តែយើងហាក់បីដូចជាសមត្ថកិច្ចចាប់ទៅនៅខាងក្រោមខាងក្រោមខាងលើស្ងាត់ឈឹងមានបងប្អូនមួយចំនួនដែលខ្ញុំធ្លាប់អង្គុយហូបបបរហូបនំបញ្ចុកនៅក្បែរគាត់ហ្នឹងគាត់និយាយបាទគាត់និយាយថាអើយក្មួយឯងផ្សព្វផ្សាយមិនក៏គ្មានប្រយោជន៍ដែរបើគេចង់បတ်រឿងហើយហ្នឹងបាទវាជាឆ្នាំបាយរបស់គេបាទហើយបើមិនជឿខ្ញុំសារបាទទៅអង្គុយតាមអាហារឋានចៅខ្នល់របស់យើងហ្នឹងណាហ្នឹងហើយអង្គុយហូបអីនិយាយលេងនៅយើងនេះសុខសบายសុខភាពល្អណាចាំតែសុខភាពតាអបអីទៅយូបាទព្រូព្រូម្ដុំគ្នាវាជក់ហើយចេញមកតោងតាងដៅសំរៃលោកប្រុសឯងព្រមចុះទៅឡាយហ្នឹងមើលចាំតែហ៊ានមកដៅសំរៃរបស់គេទៅបាយកាមេរ៉ាលើនឹងហើយអញ្ចឹងរឿងនេះគួរឲ្យខ្មាស់អៀនជន់បរទេសណាបាទបើឆក់ប្លន់ស្ទាក់វាយខ្មែរគ្នាឯងយើងមិនថាអីទេប៉ុន្តែនេះសម្រាប់ជនបរទេសណាគេធ្វើអញ្ចឹងទៅវាល្បីទៅលើពិភពលោកគេរហូតដល់គេជីកកង់គេធ្វើរបៀបអ្នកក្របាទទី1ធ្វើម៉េចកុំឲ្យពួកជនជាតិខ្មែរយើងមួយចំនួនដែលជាចោលទៅប្លន់ទៅលួចរបស់គេហើយគេដាក់សវត្ថិភាពការពាររបស់គេយ៉ាងម៉េចដូចជាសោនគេដាក់នឹងកត្រកមុខបាទហ្នឹងថាកាលណាមានបញ្ហាគាត់មានមួយសម្រាប់ការពារខ្លួនបាននេះយើងគិតមើលជាចិត្តរបស់យើងតែចិត្តរបស់គេនោះយ៉ាងម៉េចហើយក្នុងនាមយើងជាថ្នាក់ដឹកនាំនៅតាមខណ្ឌនីមួយតើគួរពង្រឹងរបៀបម៉េចបាទបង្ក្រាបបានតែសមត្ថកិច្ចគ្នាឯងចូលបង្ក្រាបគ្រឿងញៀនដល់ផ្កាពួកចៅវាយបរទេសអត់មានទៅសោះដល់ថ្នាក់នេះហៅមកស្ទុះហើយអត់ឡើងមកទៀតបាទគេហៅយូរអត់ឃើញណាទៅសោះចុះម្នាក់ម្នាក់អឺរឿងដែរដែរ
តាថែមមកបុយនេះងុយដេជួបងុយដេវឹងអីចឹងបានថាយើងមិនបន្ទោសទេបាទប៉ុន្តែអ្វីក៏គួរតែយល់ថាចិត្តបាទចិត្តគេចិត្តយើងបាទធន់ជាអញ្ចឹងរហូតទៅនោះហើយសួរថាគេនឹងមកលេងប្រទេសយើងយ៉ាងណោះឆ្នេះតែអត់ទេបាទបាទអញ្ចឹងយើងគាត់មានការប្រុងប្រយ័ត្នហើយយើងជួយគាំពៀរបាទនៅសមិទ្ធផលដែលយើងទទួលបានក្រោមការក្រោមនបោសន្តិភាពនៃសម្ដេចតេជោហ៊ុនសែនលោកបានកសាងឡើងមកនេះហើយបើអស់លោកនាំគ្នាបាទបិទបាំងរឿងមួយចំនួនហើយបកកយរឿងធម្មញានបកកើតឡើងបកកើតទៅជាចោលឆក់ចោលប្លន់ដោយសារគ្រឿងញៀនបាទគឺសម្បូរបែបហើយបើសិនជាដើមមិនស្រួលទេដូម៉ាយដូម៉ាញ៉ែញ៉ៅយេញ៉ៅនៅពេញហ្នឹងរាល់ថ្ងៃបាទដើមស្រួលហាងខ្វេគឺហាងខ្វេ 100% បាទផ្សារកដោផ្សារចាស់ហ្នឹងហ្នឹងហើយបាទតាំងកដោផ្សាររហូតដល់គៀនផ្សារហ្នឹងព័ត៌មាននេះយើងទុកឲ្យសមាជិកនៅអាជ្ញាធរខណ្ឌដូនពេញបាទបាទពិនិត្យមើលតំបន់ហ្នឹងផងបាទបាទព្រោះថាប្រជាពលរដ្ឋបានរាយការណ៍ថាសម្បូរណាស់ល្បីណាស់ជួបគ្រឿងញៀននៅទីនោះបាទ